បាទសួស្តីទាំងអស់គ្នាថ្ងៃនេះយើងតមេរៀនយើងតាក់ទងនឹងថ្ងៃមុនបន្ទាប់ពីយើងបានបង្កើតទៅលើ file ដែលយើងបានរៀនតាក់ទងទៅនឹង VI VIM ហើយនឹង Nano ហើយថ្ងៃហ្នឹងយើងតមេរៀនទៀតដែលនិយាយអំពីlecture ទី1របស់យើង note ទី1របស់យើងគឺយើងផ្ដោតទៅលើការ switch user ទៅកាន់ root user ទៅកាន់ user ធម្មតាហើយទៅកាន់ user and environment ហើយនឹង scale អំពី command ដែលយើងដឹងថាយើងនៅ user មួយណាហើយមើលពី current directory របស់យើងហើយនឹងពី CD នៃការ change current directory ទៅ directory ផ្សេងៗអញ្ចឹងហើយនឹងទៅមកទៀតគឺយើងរៀនទៅលើពួក main នេះបើយើង click នៅលើ option នៃ ls ណាមួយយើងអាច search main ls រួចវានឹងចេញ option ច្រើនហើយដូចជា ls-l ls-al អីចឹងហើយនឹងចំណុចមួយទៀតនោះគឺយើងត្រូវការ make directory ដែលយើងត្រូវការបង្កើត folder ដើម្បីរក្សាទុកទិន្នន័យរបស់យើងចឹងហើយនឹងហ្នឹងហើយគឺមេរៀនរបស់យើងទៅប៉ុណ្ណឹងឥឡូវនេះខ្ញុំនឹងអនុវត្តផ្ទាល់ឲ្យគ្នាយើងបានឃើញមុននឹងចេះដល់យើងត្រូវបើកវាមវគ្គរបស់យើងសិនហើយយើងចុច run ហើយយើង login មកM1 យើង login as M1 password ហ្នឹងហើយបន្ទាប់ពីយើង login បានហើយយើងធ្វើការls សាកមើលយើងឃើញថាយើងមានfolder ហើយនឹង file ចំនួន4ដែលខ្ញុំបានបង្កើតដើម្បីតេស្តហើយឥឡូវនេះយើងចូលទៅកាន់គោលការណ៍ទី1របស់យើងគឺទាក់ទងនឹងការ switch user បើសិនជាយើងតេស្ត SU ចុចតាម SU វានឹងធ្វើការ switch user ទៅកាន់ root account គេហៅថា super user ហ្នឹង enter មកឥឡូវនេះដើម្បីទៅ root user បានគឺគេត្រូវការ password យើងបើ password របស់ root user យើងមក enter ហើយឥឡូវនេះយើងនៅកាន់ទីតាំង root user ដែលយើងគ្រប់គ្រងទៅលើ home របស់ M1 ហ្នឹងហើយយើងពេលយើងនៅទីតាំង root user នេះយើងអាចគ្រប់គ្រងទៅលើ class user តូចៗរបស់យើងបានអ្វីយើងអាចធ្វើបានដែរតែខ្ញុំអត់ចង់ធ្វើអីទេខ្ញុំចង់ទៅកាន់ root account ដល់យើងចុចCD ធម្មតាមកវាកាន់ទៅកាន់ home directory របស់ root user នេះឬក៏ CD សញ្ញាតកៅទឹកនេះក៏បានដែរដូចតែគ្នានេះហើយនឹងចំណុចមួយទៀតនោះគឺអឺ sudo -s គឺ change only user to root បាទនឹង sudo -i change user and environment of user also យើងសាកតេស្តមកយើង su ទៅកាន់M1 សិនហើយ cd បើសិនជាយើងចូលនៅទីតាំងរបស់M1 តែនៅក្នុង root account គឺយើងអាចមើលអីបានទេគឺចាប់ permission deny ទៅលើយើងចុច cd ហើយ press enter បានមកកាន់ home directory របស់ M1 ហើយយើងអាចមើលបានហើយនេះហើយយើងសាកតេស្ត comment switch account មួយទៀតមកគឺsudo root វាទៅកាន់ root sudo ដទៃគឺទៅកាន់ root ដូចគ្នា sudo -root មានន័យថាម៉េចមានន័យថា change user environment of user also យើងសាកមកsudo -i វាទាមទារ password ហើយ abc ឥឡូវនេះយើងកាន់បើសិនជាយើងដូរជាមួយ i គឺ change ទាំង user និង environment ទាំងនឹងហើយបើសិនជាយើងចង់ change ទៅ root ទៅកាន់ root ទេយើងគិតតែដាក់ -s មកគឺ
យ៉ាងម្នាក់ទេយើង su 1មួយមក cd កាន់ sudo hyphen s press enter មកpassword ឥឡូវនេះយើងកាន់root account ប៉ុន្តែចូលនៅលើទីតាំងរបស់ current directory របស់ home មួយហើយយើងអាច cd មកកាន់ home directory របស់ root របស់យើងវិញមកឥឡូវនេះយើងទៅកាន់ su with hyphen root គឺយើងអាច change ទាំង user ហើយនិង environment user នឹងផងដែរយើង switch មក user one su hyphen root គឺ cd user hyphen root ac add 123 password របស់ខ្ញុំឥឡូវយើងធ្វើការ access បានហើយគឺយើងទៅកាន់ចំណុចបន្ទាប់ទៀតបន្ទាប់ពីការ switch user ទៅវិញទៅមកហើយយើងមកដល់ comment មួយដែលពាក្យពេចន៍វាគឺ who am I ឥឡូវនេះយើងឈរនៅលើទីណាយើងអាចបើយើងអត់ដឹងទេយើងអាច search មក who am I enter គឺបានបញ្ជាក់ថាយើងនៅទីតាំងអឺ root directory root account ដែលហៅថា root នោះជា account នោះគឺ super account របស់យើង super user របស់យើងតែមកយើងទៅពីប្រកាន់ comment UMI ហើយ pwd គឺបញ្ជាក់ពីទីតាំង current directory របស់យើងចូលនៅ current ណាយើងបែរមក pwd គឺយើងនៅទីតាំង root directory បើយើងចង់ cd home យើង pwd ម្ដងទៀតមកវានឹងចេញ home បើយើងទទួលបានមួយទៀតយើងចង់ទៅតាយ៉ាងហើយយើងអាចបង្កើតបានតែឥឡូវនេះគឺវានៅមានចំណុចទឹកទៀតដែលយើងទៅនិយាយហើយឥឡូវនេះគឺ change directory cd ដែលយើងបានវាយពីមុនយើងបានបង្ហាញតែមកបើយើងចង់ទៅកាន់ home directory យើងគិតទៅចុច cd មកវាទៅកាន់ home auto ហើយឬក៏ cd សញ្ញាតកោទឹកនេះក៏បានដែរដូចគ្នាហើយចំណុចមួយទៀតនោះគឺ cd hyphen cd slash គឺ change ទៅhome directory របស់ current របស់យើងហ្នឹងក្នុង account user របស់យើងហ្នឹងយើងដាក់ cd slash គឺវានឹងទៅកាន់ home directory ហើយនឹងមួយទៀតនោះគឺ cd ផ្កាយមានន័យថា change first directory of current directory not working អាហ្នឹងវាអត់ support ឲ្យធ្វើទេដោយសារតែគេ update ថ្មីទៅដល់បើសិនជាយើងថា cd ហើយប៉ុន្តែទេគឺនឹងទៅ current directory ចាស់ដែលយើងទើបនឹងចាក់ចេញពីមុនហើយថ្មីបើជាសាកមើល cd វាយមក cd hyphen គឺនឹងទៅកាន់cd sorry cd cd hyphen យើងសាកទៅកាន់cd home សិនទៅពីទៅហើយយើងអាច cd ទៅកាន់ directory ចាស់គឺទៅកាន់ root cd ម្ដងទៀតគឺទៅកាន់ home វិញគឺវាទៅវិញទៅមកអញ្ចឹងហើយនៅចំណុចមួយទៀតនោះគឺ cd ចុច2ដង double point យើងសាកនៅថ្មីគឺ backward one directory cd យើងវាយមក cd ចុចគឺវាទៅថយក្រោយមួយ cd ចុចមួយទៀតគឺវានៅដដែលគឺវាចេញនេះទៀតវាអត់កន្លែងទៅថយក្រោយហើយតែមកយើងចង់ទៅមុខវិញគឺ cd ចុច hyphen cd ចុច slash ចុច
cd ចុច slash ចុចពេលខ្លះអាហ្នឹងវាអត់ដែរដឹងមិនទេស្អាតតែនៅក្នុង server របស់យើងបើតែនៅលើ GUI គឺវាដើរធម្មតាទេពួក A2 ហ្នឹង A1 ហ្នឹង A2 backward directory ដោយសារតាយើងត្រូវហើយដោយសារតែយើងនឹងនៅក្នុង folder តែយើងអាចបង្កើត directory មួយមកមាន cd home គឺ cd មួយទៀតមក cd home root មាន mkdir មីយើងបង្កើត directory មួយមកឈ្មោះថាមីហើយយើងចូល cd មីមកហើយយើងឥឡូវបន្ទាប់ពីនេះហើយយើងទៅដល់ main បើសិនជាយើងភ្លេចនៅ manual របស់ណាមួយយើងអាចចុចពាក្យថា main ហើយcommand ហ្នឹងមកវានឹងបង្ហាញ option ផ្សេងៗហើយយើងសាកមក ls យើងឃើញថាយើងមានពីរ file នៅហ្នឹងហើយយើងបើសិនជាយើងភ្លេចដាក់ main ls enter មកវានឹងប្រាប់ option ផ្សេងៗដែលយើងត្រូវធ្វើហើយដើម្បីចាក់ចេញគឺចុច Q គឺចាក់ចេញបានបង្ហាញពីលើហ្នឹងវាមានអីផ្សេងៗអញ្ចឹងហើយចំណុចបន្ទាប់មកទៀតនោះយើងធ្វើការបង្កើត directory mkdir មានន័យថា make directory ហើយនេះគឺជារបៀបដែលយើងបង្កើត directory នៅក្នុង directory យើងត្រូវដាក់ option មួយគឺ -p ដើម្បីធ្វើការបង្កើតបានបើយើងអត់ដាក់ -p ទេគឺវាអត់បង្កើតទេបើយើងសាកមើលគឺ mkdir m1/m2 គឺវានឹង error ដោយសារតាយើងបង្កើត directory ពីរក្នុងពេលតែមួយគឺវាអត់ស្គាល់ទេតែយើងដាក់ -p parent ដើម្បីចូលបានយើងចូល home directory សិនមកយើងវាយសម័យមកយើងដាក់ពីមុខគឺ -p enter មកគឺវានឹងឃើញហើយយើងអាច ls មកបានគឺឃើញ m1 បើសិនជាយើងចូលទៅកាន់ cd m1 វានឹងឃើញ ls មកឃើញ m2 ហើយយើង cd m2 ls មកគឺទៅទេស្អាតដោយសារតែយើងអត់ទាន់បានបង្កើតអីទេបើសិនជាយើងចង់បង្កើតគឺបង្កើត file មួយមក type file.txt តាប់មក ls មកគឺនឹងឃើញហើយ file.txt ហើយនៅដល់ចំណុចមួយទៀតគឺហ្នឹងគឺដូចគ្នាទេគឺ mkdir គិនតែបន្ថែមv មួយទៀតគឺវានឹង show up information ដែលយើងបង្កើត file ពីមុនហើយយើងអាចតេស្តមើលបានចុះ server របស់យើងមកយើងដាក់v មួយទៀតពីមុខ p មកដាក់មក enter មកវានឹង show detail របស់យើងហើយចំណុចបន្ទាប់ទៀតគឺ touch ខ្ញុំបង្ហាញមិញគឺដើម្បីបង្កើត file បាន mt file បានគឺយើងត្រូវបង្កើត touch abc ពី3យើងអាចបង្កើតមកហើយនឹងចំណុចមួយទៀតគឺ v គឺយើងអាច edit បានហើយនឹងយើងអាចកែបានដែលយើងថា V ហ្នឹងគឺជា editor មួយដែលយើងអាចយកទៅធ្វើអីបានដូចជា text ដូចជា way ផ្សេងអញ្ចឹងទៅយើងអាចតេស្តបានគឺV ABC 1 2 3 enter មកវានឹងចូលទៅកាន់ដើម្បី insert បានយើងចុច A យើងវាយមកហើយលុប rupp តែមកបើដើម្បីចេញបានគឺយើងចុច escape គឺចុច esc ហើយវាយ comment មកអឺ
អឺយើងចុច2សិនមកចុចWQ WQ ហ្នឹង right and quick ឥឡូវយើង quick បានហើយយើងអាចបន្ទាប់ពីយើងរ៉ៃបានហើយយើងចង់អានវាបានគឺយើងទៅប្រើប្រាស់នៅ command មួយដែលមានពាក្យថា cat ហើយឈ្មោះ file គឺនឹងឃើញព័ត៌មានយើងសេនៅក្នុង file ហ្នឹងហើយយើងអាចសេបានគឺខ្ញុំធ្វើការcat cat file dot អូច្រឡំ abc at ទីដត tt ទៀតមក enter មកគឺយើងឃើញ text ដែលខ្ញុំវាយមិញហើយគឺ I love IUPP ទៅមកចំណុចមួយទៀតនោះគឺយើងសិក្សាទៅលើhistory history នឹងមិន history នឹងគឺជា command ដែលយើងបានវាយពីមុនបើសិនជាយើងចង់មើលទៅយើងអាចចុចវាយថា history command history ទៅគឺយើងឃើញ all command ដែលយើងចុចវាយពីមុនហើយយើងអាច search បាន enter នេះ command ដែលយើងបានវាយគឺវានឹង save ទៅនៅក្នុង history ហើយបើយើងចង់ show all command line បើយើងដាក់ hyphen c មួយទៀតវានឹង clear all command history បើមួយទៀតហ្នឹងបើយើងចុចយូរវានឹងធ្វើការ redo មកវិញបើសិនជាយើងលុបហើយ create file គឺខ្ញុំបានបង្ហាញចំណុចមុនហ្នឹងហើយគឺតំណែងហ្នឹង create file ហ្នឹងគឺយើងប្រើ command touch ហើយនឹង v ហើយនឹងមួយទៀតហ្នឹងគឺ vim ហ្នឹងហើយបើយើងចង់ clear history របស់យើងគឺគ្រាន់តែចុចhistory ហើយ c មក clear តែយើងមុននឹង clear គឺយើងsave វាទៅកាន់ file មួយ history.tt ចឹងទៅអត់ m អឺ history មកគឺយើងឃើញតែយើងលុបមក story hyphen c គឺទៅពីយើងចុច history ដល់ទៀតគឺអត់មានអីសោះគឺទៅស្អាតដើម្បី save file បានគឺយើងអាចទៅ cat មើល history របស់យើងអានោះលើយើងអាច cat history.txt វានឹងឃើញ history ដែលយើងបានវាយពីមុនហើយចំណុចរបស់យើងពី lecture មួយដែលបន្តពីថ្ងៃមុនគឺចប់តែប៉ុណ្ណេះយើងនឹងជួបគ្នានៅវីដេអូក្រោយ